ដើម្បីទទួលបានចំណេះដឹងល្អល្អបន្ថែមសូមចូលទៅកាន់ Channel YouTube អូនសរ៉ាត់ហើយចុចពាក្យ Subscribe រួចចុចសញ្ញារូបកណ្ដឹងបងខ្ញុំសូមសួរមួយថាហេតុអ្វីបានជាមនុស្សស្រីអាយុច្រើនមួយចំនួនមិនមានគូស្រករបាទវាអាចមានហេតុផលច្រើនហើយហេតុផលដាច់ដោយឡែកពីគ្នាដែលយើងសួរថាហេតុអ្វីបានជាមនុស្សស្រីមួយចំនួនអាយុច្រើនហើយគ្មានគូស្រករហេតុផលនោះដូចជាថាទី1ក៏អត់តន់ដល់គូអ្នកខ្លះអត់តន់ដល់គូកាលណាអត់តន់ដល់គូអញ្ចឹងអត់តន់ដល់គូព្រេងណាអញ្ចឹងអាចថាអាយុចាស់តិចទៅបានដល់ទី2អ្នកខ្លះមានបញ្ហាជំងឺបញ្ហាជំងឺទៅគាត់ខូចអកម៉ូនខូចអីទៅគាត់អត់ចង់យកប្តីឬក៏គាត់ធុញថប់ក្នុងជីវិតរបស់គាត់គាត់អត់ចង់យកប្តីអ្នកខ្លះទៀតអាចថាឪពុកម្ដាយរបស់គាត់ហ្នឹងជាឪពុកម្ដាយដែលរើសគូស្រករឲ្យកូនខ្លាំងពេកអញ្ចឹងអត់មានប្រុសណាហ៊ានចូលមកទេល្មមដល់ពេលអត់មានប្រុសណាហ៊ានចូលមកអញ្ចឹងគឺចេះតែបដាយយូរយូរទៅក៏អត់រហូតទៅអ្នកខ្លះទៀតគេចូលតដឹងមកក៏ឪពុកម្ដាយហ្នឹងរើសទៅមិនសមទី1មិនសមទី2មិនសមក៏ចាំទី3ទី4ដល់ទី3ទី4ហ្នឹងអត់ចូលមកទៀតអញ្ចឹងទៅក៏ចាស់ទៅអ្នកខ្លះទៀតខ្លួនគាត់ផ្ទាល់ហ្នឹងគាត់រើសហ្មងគាត់រើសខ្លួនឯងគាត់រើសថាតើតើបានប្តីរូបរាងអញ្ចេះមានសមត្ថភាពអញ្ចេះមានចិត្តគំនិតអញ្ចេះមានលុយមានអីអញ្ចេះបានសមនឹងគាត់ជាពិសេសមនុស្សស្រីប៉កែមនុស្សស្រីឆ្លាតមនុស្សស្រីដែលរៀនបានខ្ពស់ហ្នឹងរើសប្តីដល់ពេលមនុស្សប្រុសគេរើសប្រពន្ធដែរគេមិនចង់បានមនុស្សស្រីណាមកគ្របលើក្បាលគេណាដល់អញ្ចឹងទៅក៏ចេះតែលើយទៅមួយចំនួនទៀតគឺថាដោយសារតែកម្មពៀវរៈកាលពីអតីតជាតិជាដើមអញ្ចឹងណាដោយសារតែគាត់អាចនឹងជាតិណាមួយនោះគាត់អាចនឹងបំបែកគេពីគូស្នេហ៍ធ្វើឲ្យគេប្រះព្រាត់គូស្នេហ៍ដល់អញ្ចឹងទៅក្នុងជាតិនឹងគាត់អត់ដែរខ្លះទៀតគាត់ខ្ទើយតែយើងអត់ដឹងថាគាត់ខ្ទើយទេមិនថាប្រុសមិនថាស្រីទេជួនកាលមនុស្សប្រុសនឹងអត់យកប្រពន្ធរហូតអស់មួយជីវិតឬក៏យើងចេះតែឆ្ងល់ថាមានប៉ុណ្្នឹងហើយហេតុអីក៏អត់យកប្រពន្ធកាពិតគាត់ខ្ទើយសោះហើយគាត់ឆ្លាញ់ប្រុសដូចគ្នាគាត់ឆ្លាញ់ទៅខ្លាចខ្មាស់គេនារីខ្លះគាត់ខ្ទើយរបៀបថាខ្ទើយរបៀបស្រីហើយគាត់ឆ្លាញ់ស្រីដូចគ្នាណាដល់អញ្ចឹងទៅយើងចេះឆ្ងល់មិនបានគាត់អត់យកប្តីគាត់យកប្តីមិនបើគាត់ឆ្លាញ់ស្រីហើយបើគាត់ឆ្លាញ់ស្រីទៅកាលណាយកស្រីអត់សមខ្លាចអ្នកដតីតេះឌៀលរិះគន់ខ្លាចឪពុកម្ដាយពិបាកចិត្តអីចឹងគាត់ក៏អត់យកប្តីទៅហើយយើងមើលឃើញថាគាត់ចាស់ទៅខ្លះទៀតគាត់បានខូចអកម៉ូនដល់ពេលខូចអកម៉ូនហ្នឹងថាមានអារម្មណ៍ធុញថប់ជាមួយប្រុសខ្ពើមប្រុសអីចឹងទៅខ្លះខ្ពើមប្រុសរហូតដល់ទៅស្រឡាញ់សត្វឬក៏ស្រឡាញ់ដើមឈើឬក៏ទៅស្រឡាញ់រូបចម្លាក់ឬក៏ទៅស្រឡាញ់រ៉ូបូតអីវិញចឹងទៅអញ្ចឹងមានកត្តាជាច្រើនដែលនាំឲ្យមនុស្សស្រីហ្នឹងនៅកមុំចាស់ឬក៏អាយុច្រើននេះអត់យកប្តីអ្នកខ្លះទៀតគាត់មានភាពភ័យខ្លាចខ្លាចគាត់គិតច្រើនពេកក៏ខ្លាចថាយកប្តីមកមិនកើតមិនសមព្រោះឃើញអ្នកជំនាញខ្លួនយកប្តីទៅខុសប៉ោឡាយអាវ៉ាសែអញ្ចឹងគាត់គិតថាបើជីវិតគាត់អត់ប្តីល្អជាងដូច្នេះហើយគាត់ក៏អត់ប្តីទៅសួរថាតើមនុស្សយើងអត់ប្តីអញ្ចឹងតើរស់បានទេមានតែស្លាប់អីជីវិតរបស់មនុស្សកើតមកមិនមែនតលតែមានគូណាជីវិតខ្លះអត់មានគូទេហើយជីវិតរបស់មនុស្សយើងកើតមកមិនមែនមានន័យថាត្រូវតែរួមភេទណាយើងមើលមានមនុស្សប្រុសខ្លះក៏អត់រួមភេទដែរមកជីវិតគាត់ហើយមានមនុស្សស្រីខ្លះក៏អត់ត្រូវការកាមអារម្មណ៍នឹងដែរអញ្ចឹងគាត់អាចរស់បានរហូតមកជីវិតរបស់គាត់ដែរហើយមានសេចក្តីសុខទៀតផងសេចក្តីសុខវាមិនមែនកើតឡើងដោយសារតែកាមអារម្មណ៍តែមួយមុខទេបឋុជនដូចជាយើងនឹងគឺត្រូវការកាមអារម្មណ៍ប៉ុន្តែអ្នកខ្លះទៀតមានការអប់រំចិត្តខ្ពស់គេរស់នៅម្នាក់ឯងមានសុខជាងសុខស្រួលចិត្តស្ងប់អត់មានសេចក្តីលោភអត់មានតណ្ហាក្នុងខ្លួនចឹងរស់បានក្នុងសភាពធម្មតាដូចមនុស្សជាទូទៅដែរអ្នកខ្លះទៀតឃើញគាត់ទៅបួសគាត់អស់កិលេសតណ្ហាកាមតណ្ហាហ្នឹងគាត់ទៅបួសរហូតមួយជីវិតយាយជីមកណោកោកស្អាតស្អាតទៀតផងណាអញ្ចឹងមិនមែនមានន័យថាកើតមកជាជីវិតនឹងជាមនុស្សនឹងគឺថាត្រូវតែមានប្តីទេ
ហើយក៏មិនមែនមានន័យថាកាលណាអត់ប្តីនឹងវាជាមនុស្សចម្លែកជាមនុស្សខុសគេឬក៏មិនជាមនុស្សដែរគឺជាមនុស្សជាមនុស្សដូចតែយើងអញ្ចឹងគ្រាន់តែមានហេតុផលគាត់ក្នុងការរស់នៅផ្សេងពីយើងហើយហេតុផលដែលគាត់អត់មានរហូតបានវាល្អប្រសើរជាងយើងទៅទៀតវាខ្ពង់ខ្ពស់ជាងយើងទៅទៀតគាត់អត់មានទុកអត់មានការជាប់ជំពាក់អត់មានចំណងហើយបើគាត់ធ្វើបានគឺថាល្អព្រោះជីវិតយើងវាដូចជាខ្សែកោងប៉ារ៉ាបូលអញ្ចឹងរស់នៅគង់តែស្លាប់អញ្ចឹងមានប្តីនិងអត់ប្តីគង់តែស្លាប់ដូចតែគ្នាជួបគ្នាគង់តែព្រាត់មានប្តីគង់តែព្រាត់អត់ប្តីមានអីព្រាត់ហើយបើអត់ព្រាត់អត់ឈឺចាប់ហើយយើងគិតមើលក្នុងជីវិតអ្នកដែលមានប្តីនឹងសុបាយប្រហែលឆ្នាំយើងណាបើយកប្តីបើថាយកប្តីចាប់ពីអាយុ25ឆ្នាំទៅដល់នារីនឹងអាយុ45ឬក៏អាយុ55ប្តីលែងប៉ះហើយមិនបាច់ប្តីលែងប៉ះដោយប៉ះសេរីរកធាតុឯហ្នឹងចាស់ជ្រួញហើយហ្នឹងយិនសិនណាយិនសិនហើយប្តីនឹងរត់តែក្មេងក្មេងតាហើយអញ្ចឹងមនុស្សស្រីយកប្តីទៅបង្កើតសម្រាប់តែបង្កើតកូនសម្រាប់បង្កើតកូនមកបង្កើតកូនចាប់ពីចាប់ត្រឹមអាយុ45ឆ្នាំអស់កូនណាហើយក្រោយពីអស់កូនហើយស្បែកក៏ជឺជ្រួញហើយប្រុសក៏បែកចិត្តខ្លះខ្លះដែរប្តីនឹងក៏បែកចិត្តខ្លះខ្លះដែរគេអាចនឹងទុកតាំងពីពណ៌ក្នុងផ្ទះអញ្ចឹងណាឬក៏គេអាចនឹងទុកដាំស្លក្នុងផ្ទះអញ្ចឹងទុកដាំបាយបំរើគេអញ្ចឹងទៅហើយគេលើកទឹកចិត្តគេឲ្យកាន់លុយកាន់អីទៅអញ្ចឹងអត់ប្តីឬមានប្តីគឺថាដល់អាយុ50ឆ្នាំឬក៏អាយុ45ឆ្នាំវាគង់តែអត់ប្តីដូចតែគ្នាទេអ្នកមានប្តីក៏អត់ប្តីអ្នកអត់ប្តីក៏អត់ប្តីបើដូច្នេះទ្រាំប្រមាណឆ្នាំនោះឲ្យបានអាពីខ្ទង់អាយុ20ដល់អាយុ50ហ្នឹងទ្រាំបានឆ្លងផុតអាហ្នឹងទៅគឺថាដូចតែគ្នាហ្នឹងមែនទេហើយមានប្តីហ្នឹងមានកូនល្ញេកល្ញាចល្ញេកល្ញាចញ៉េញ៉ៃជាប់ជំពាក់ទៀតណាហើយយើងដឹងថាការអត់ប្តីល្អការពិតអ្នកមានប្តីឃើញអ្នកអត់ប្តីថាអាណិតគេហើយដល់ពេលអ្នកអត់មានប្តីឃើញអ្នកមានប្តីហ្នឹងគួរអាណិតវិញឃើញប្រឈមនឹងអីខ្លះឆ្លងទន្លេចិញ្ចឹមកូនបំបៅកូនហើយខ្លះទៀតប្រាស់ប្រត់ពីកូនហ្នឹងគឺថាមានទុកណាស់ហើយប្តីតរស្រីរកអីហ្នឹងក៏មានទុកដែរដល់ពេលគេជីវិតរបស់គេអត់មានប្តីកណ្ណអត់មានប្តីចឹងទៅគេធម្មតាចឹងទៅហើយអត់មានប្តីក៏កាមតណ្ហារបស់គាត់នឹងវាអត់ពូកញ្ជ្រោលដែរអារឿងកាមតណ្ហាហ្នឹងគឺវាបានសេចក្តីថាកាលណាយើងប្រព្រឹត្តកាន់តែច្រើនទៅកាមតណ្ហាហ្នឹងវាកាន់តែឡើងអញ្ចឹងបើអត់បានប្រព្រឹត្តទេកាមតណ្ហាហ្នឹងក៏វាស្រកស្រុតតាមនឹងដែរមនុស្សស្រីដែលបានប្តីហើយក៏ច្បាស់ជាមានកាមតណ្ហាកើនឡើងហើយហើយមនុស្សស្រីអត់ដែលបានប្តីសោះគាត់កាមតណ្ហារបស់គាត់ក៏ធម្មតាណាអញ្ចឹងកាមតណ្ហានេះវាដូចជាសត្វឆ្មានៅពេលដែលសត្វឆ្មាវាដើរមកកន្លែងណាមួយឬក៏ក្បែរចក្រានបាយឬក៏ក្បែររបងផ្ទះយើងហើយយើងឃើញវាយើងបោះឆ្អឹងឬចំណីឲ្យវាស៊ីអញ្ចឹងកាលណាយើងបោះឲ្យវាស៊ីថ្ងៃក្រោយវាមកទៀតស្អែកវាមកទៀតខាន់ស្អែកវាមកទៀតហើយបើយើងបោះឲ្យវាស៊ីជាប្រចាំទៅវាចេះតែមកជាប្រចាំដែលមកជាប្រចាំចឹងទៅវិញ្ញាណវិញ្ញាមវាកើតទៅជារឿងមួយពិបាកថ្ងៃក្រោយយើងអត់ឲ្យវាស៊ីវាចាប់ដើមយំញ៉ៃញ៉ាំញ៉ៃញ៉ៅដល់ពេលយើងឲ្យវាពិបាកមកពេលហ្នឹងទៅស្អែកឡើងយើងអត់ឲ្យស៊ីទៀតខានស្អែកអត់ឲ្យស៊ីទៀតយូរយូរទៅវាទៅបាត់ពេលវាទៅបាត់ទៅវាលែងមានការឈឺចាប់យ៉ាងណាមិញកាមតណ្ហារបស់មនុស្សយើងដូចគ្នាអញ្ចឹងវាកើតឡើងមកឆាវអញ្ចឹងមកបើយើងឲ្យចំណីវាស៊ីមានន័យថាបើយើងប្រព្រឹត្តគឺដូចយើងដាក់ចំណីឲ្យឆ្មាស៊ីអញ្ចឹងប្រព្រឹត្តម្ដងអាភិបសនុកសោកស្រួលនឹងវាកើតឡើងម្ដងនៅក្នុងសន្តានរបស់យើងនឹងវាធ្វើឲ្យញៀនញាមដល់ញៀនញាមអញ្ចឹងចង់ប្រព្រឹត្តទៀតចង់ប្រព្រឹត្តអញ្ចឹងប្រព្រឹត្តកាន់តែយូរយូរទៅញៀនញាមចុះបើយើងហាមឃាត់វាវិញមិនឲ្យវាមកវិញហាមឃាត់វានៅពេលដែលកើតឡើងមកឆាវអញ្ចឹងយើងបំបត្តិវាចោលឬក៏បំភ្លេចវាចោលឬក៏យើងធ្វើអីទៅអញ្ចឹងជីវិតរបស់អ្នកមានគូស្ត្រីដែលមានប្តីនិងអត់មានប្តីវាមានអីខុសគ្នាបើសិនជាអាចគ្រប់គ្រងនៅកាមអារម្មណ៍បានហើយមានស្អីទៀតមែនទេមិនថាប្រុសមិនថាស្រីទេកាលណាមានគូគឺមានទុកហើយហើយបើអត់គូគឺគេស្រួលរបស់គេណាអត់គូហ្នឹងគេស្រួលរបស់គេហើយបើអាចធ្វើបានអត់គូទៅល្អជាងនិយាយបែបនេះមិនមែនមានន័យថាកំពុងតែបញ្ចោបបញ្ចូលឬក៏
កំពុងតែនិយាយណែនាំឲ្យគេអត់មានគូទេហើយបើទោះជាណែនាំក៏គ្មានណាគេទ្រាំអត់គូដែរគឺថាមានអ្នកខ្លះនៅតែមានអ្នកខ្លះមានគូអ្នកខ្លះអត់គូអញ្ចឹងដោយសារតែភាពក្រាស់និងភាពស្ដើងនៃការមិនតណ្ហាផងភាពក្រាស់និងភាពស្ដើងនៃការទូទន់ទៅរអារម្មណ៍ស្នេហាផងអញ្ចឹងហើយនៅតែមានអ្នកខ្លះអត់មានគូអ្នកខ្លះមានគូជារឿងធម្មតាប៉ុន្តែភាគតិចឯងដែលធ្វើបានភាគតិចហ្នឹងគឺថាអត់មានគូភាគតិចហ្នឹងគឺនៅចាស់រហូតដល់ស្លាប់វិញអាហ្នឹងល្អណាស់បើអាចធ្វើអញ្ចឹងបានល្អហើយភាគច្រើនគឺគេចង់បានគូហើយកាលណាបានគូទៅបានមានទុកហើយអ្នកដែលមានគូហ្នឹងមានទុកជាងអ្នកដែលអត់មានគូកុំឲ្យយល់ច្រឡំថាអត់កំមុំចាស់ពិបាកមានអីពិបាកស្រួលមួយគឺស្រួលត្រង់តែអត់មានចំណងកម្មតណ្ហាដល់ពេលយើងអត់ឲ្យចំណៃវាស៊ីយូយូវាលែងមកហើយដល់ពេលអ្នកមានគូនឹងឲ្យស៊ីរាល់តែយប់ឲ្យស៊ីរាល់តែថ្ងៃដល់អញ្ចឹងទៅវាឃ្លានរហូតកាលណាវាអត់ម្ដងពីរដងវាឃ្លានរហូតណាហើយដល់ពេលយូយូទៅវាគង់តែអត់ដដែលហ្នឹងតែអាយុ50ឆ្នាំហើយមានពីណាចង់ដាក់ចំណៃឲ្យស៊ីទៀតម៉ែណែមានពីណាចង់ដាក់ចំណៃឲ្យស៊ីទៀតជិះជ្រួញអាហ្នឹងវាអត់មានជារឿងត្រេកត្រអាលណាអញ្ចឹងយើងខ្លាចថាអត់កណាអត់យកប្តីទៅអត់មានកូនហើយជួបអត់មានកូនអត់ទៅហ្មងយើងថាអត់មានកូនទៅខ្លាចអត់មានណាណាចិញ្ចឹមហើយមានកូនហ្នឹងប្រកាសថាកូនចិញ្ចឹមហ៎បើយើងនិយាយអំពីការចិញ្ចឹមយើងទៅខ្វល់ស្អីពេលយើងចាស់ទៅយើងខំប្រឹងរលុយឲ្យបានមកល្មមទៅយើងជួលក្មេងមកចិញ្ចឹមទៅឬក៏យើងយកកូនអ្នកនេះកូនអ្នកនោះមកចិញ្ចឹមទៅយើងមានគុណដូចតែគ្នាតាមិនចាំបាច់តល់ទៅថាបង្កើតកូនមានប្តីបង្កើតកូនបានមានកូនណាយើងអាចនឹងសុំកូនអ្នកណាគេមកចិញ្ចឹមមកហើយនៅលើលោកហ្នឹងគឺថាកាលណាយើងប្រព្រឹត្តល្អកាលណាយើងមានសិលកាលណាយើងធ្វើអំពើល្អកាលណាយើងជាមនុស្សត្រឹមត្រូវក្មេងៗគង់តែមកក្បែរយើងក្មេងៗគង់តែមកលើកអាចលើកនោមយើងដោយអត់ញញើតអញ្ចឹងយើងទៅខ្វល់អីរឿងហ្នឹងអ្នកខ្លះណាមានប្តីមានកូនប៉ុន្តែបើមិនបានប្រព្រឹត្តល្អមិនបានធ្វើល្អទេនោះនៅតែកូនទៅចោលដដែលណាហើយនៅក្នុងសង្គមយូរយូរទៅគេមិនមែនថានៅតែអញ្ចឹងរហូតទេគេគង់តែមានវិធីណាមួយដែលអាចជួយឲ្យមនុស្សចាស់ដែលគ្មានកូនហ្នឹងអាចរស់នៅបានស្រួលគេមានការចិញ្ចឹមតាមរបៀបមនុស្សចាស់ផ្សេងគ្នាឬក៏គេជួលឲ្យមានការចិញ្ចឹមហើយសម័យឥឡូវកាន់តែទំនើបទៀតបច្ចេកវិទ្យាអាចជួយមនុស្សចាស់ច្រើនក្នុងការរស់នៅបានសុខស្រួលនោះអញ្ចឹងប៉ុណ្ណឹងចា